ជួយឆ្លាតចង់ការស្លាទី3យកមកសព្វះដើមត្រង់ចង់ចង្ការនិងឆ្នាំប្រមោទដើម្បីចូលគ្នាយមសញ្ញាសច្ចយបានកលេអបារាជីតបាលង្កេសិសេបតវិតោខរេអភិសេកេសម្បកោធានង អង្កម្បន្តោបមោទិតសនាកតង សបភិតាង សហតិតាង សុខណោ សមហន្តោ ចសយន្តាង ព្រមមចារី សបតេខិណង កាយកម្មង វាចាកម្មង បតេខិណង
Okay, hi, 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 hi,